ហងៃហ្នឹងតាមលួងខ្ញុំហ្នឹងសម្ពាធខ្លាំងមែន ផ្លេចអាតាមឆ្លាញ់ខ្ញុំដបងធ្វើអីខ្លះហើយពេលឥឡូវឆ្លោះគ្នាតិចតួចទុកខ្ញុំចោលបើថានៅមួយគ្នាវាសម្ពាធណាស់ហ่ะខ្ញុំដោះលែងបែងហើយបែងទៅហៅមនុស្សដែលអត់មានសម្ពាធទៅ ស្នាមមកសែសិនមកអូនអូនឈប់ បងជំរាបសួរ ចា មកហើយការងារ នេះបងបងជួយ check មើលបង កន្លែងនេះដូចជាបងបានប្រាប់ខ្លួនឯងច្រើនដងហើយតើបងប្រាប់ឯងថាឲ្យឯងហ្នឹងកាត់ខ្លងឯងទៅឲ្យវានៅឡងខាងអញ្ចឹងមើលទៅកន្លែងនេះការងារឯងធ្វើចាំតែទីកអញ្ចឹងដូរស្លាស់គ្នាស្លាស់ទៅស្លាស់មកអានេះ អូខេបងអញ្ចឹងចាំខ្ញុំជួយកែសម្រួលណាបង Hi, Anna. Hi, Hamza. Thank you very much. You're welcome. Susu. Thank you. You're welcome. បងយ៉ាបាញ់កាត់អីណាដូចប្រងសេតសេតសបាម៉េះ បងហត់ដល់ពេលខ្លះចង់បោះបង់ការងារចោល ហាហើយបើថាជីវិតគឺជាការតស៊ូហើយហើយមិនឥឡូវមកហត់អីណាស៊ូស៊ូបងបើអ្នកប្រាប់វាខ្លួនឯងសោះហើយប្រាប់គេធ្វើអញ្ចឹងចង់ឲ្យប្អូនធ្វើតាម នេះធំមិនចេះហត់ណាអូនតែទូហត់យ៉ាងណាក៏ត្រូវតែដើរទៅមុខណា កំដៅបងអញ្ចឹងហើយបានខ្ញុំមកសម្រេចចិត្តថារៀនផងធ្វើការផង ហេហត់បានការងារហ៎ បានទេ លឿនម៉េចឲ្យធ្វើការនៅណា អឺធ្វើការនៅមជ្ឈមណ្ឌលវា clean ហ៎បងនៅចិត្តខុនដូយើងហ្នឹងតាហើយកន្លែងគេធំណាស់ហើយឡើងទំនើបខ្ញុំទៅធ្វើជាមួយអាផលផលតាមមិត្តភក្តិខ្ញុំនៅស្រុកហ៎ ហើយចុះរៀនពេលណា ខ្ញុំរៀនសៅរ៍អាទិត្យខ្ញុំចូលធ្វើការម៉ោង8ចេញម៉ោង5អត់មានប៉ះពាល់បានរៀនទេចា ធ្វើការផងរៀនផងហត់ទៅណាហើយណៃហត់ហត់ដែរ ហត់រួចហើយចោះបើបងឯងខ្លះឲ្យប្អូនឆ្មាមិនកើតហើយមិនអីការងារចិត្តហើយនៅ Vậy rồi. បាទអង្គុយណាហើយអ្នកខ្ញុំមកជួសជុលមក ឯងនេះខុសក្បាលមានតែប្រុសមែនណា ហើយនិយាយចឹងមកយ៉ា អនគាត់នឹងតើណា តែនេះវាឃើញអត់ហើយមកបោតមកហើយ ទៅបងយ៉ាហៅគាត់មកប្អូនចង់ឃើញដែរនឹងថាបងសាក់នឹងមកមិនបានបងនីដាគាត់គិតតែពីរកបងសាក់បងសាក់ បងឯងស្គាល់ចាយូរហើយហើយឈ្មោះចាយខុសទៀត សំតើបងធីតាច្រឡំតិចតួចសោះម៉ៃផឹងម៉េះដោយសារឯប្អូនអត់សូវបាននៅផ្ទះហ៎ប្អូនរវល់ធ្វើការផងរៀនផង អើយទៅថាលើកក្រោយពេលឃើញចាយហើយចាយធីតាជារបស់បងសាក់ ធីតាដល់ថាមកផឹង អឺបានទេបានទេឯងបាត់ បង ស្ទះ ស្រី បាត់ នឹង នេះ ពងសើផង ចំណែកគឺតែនាំគ្នាសែទៅ តែមានពីរអ្នកឯងឯងប្រហែលសិតអញ្ចឹងទេមើលទៅបើម៉ងម៉ងនេះ កុំសែជីវិតវាមានឡើងមានចោះចឹងហើយ មែនណង ស្ដាប់ហើយចង់ទៅសើច តែសុំឡើងចូលផ្លូវបេះដូងសាក់បានអត់ ជួយចាក់វាចេញមក ចេញផងដែរបងស្រីខ្ញុំក៏ពងអាសេះរឿងការងារហើយបើនិយាយរឿងស្នេហាផងគាត់ចាក់មិនចោលបើគាត់មិនដែលមានសង្សារហងហ្នឹង អត់ដែលមានសង្សារទេតែទ្រឹស្ដីវិញ ខ្ញុំដឹងហើយបងអារឿងហ្នឹងប៉ុនលេខ1មកទ្រឹស្ដីហ្នឹង បាន ខ្ញុំ បាន មករកឯង បាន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 ឈប់គ្នាដូចមិន stress រឿងការងារដូចលែងចង់ stress ហើយតែ stress មួយពីរអ្នកឯងច្រើនជាងនេះមិនវិញឡើយហ្នឹងមិនវិញចាំគ្នាហៅបងសាក់មកបាយកំតិចចោល អឺសួស្តីអូនតើមានអីបងជួយដែរ ឧបត្ថម្ភធំដោយ View Aston Condo សហការឧបត្ថម្ភដោយមជ្ឈមណ្ឌលថែទាំរថយន្ត V Clean Black House Coffee។